នាំមកជូនដោយឈឺរយសាច់ដុំប្រើនីអូទីកាបាំបាទអរគុណណាប្រិយមិត្តអ្នកទស្សនិកជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិបាទឃើញថាព្រឹត្តិការណ៍ដ៏ធំបាទរបស់ពិភពលោកបាទគឺការប្រកួតកីឡាអូឡ িম ពិករដូវក្តៅឆ្នាំ2020ដែលទីក្រុងតូក្យូប្រទេសជប៉ុនធ្វើជាម្ចាស់ផ្ទះនោះបាទកំពុងតែដំណើរការទៅហើយបាទគឺមានភាពរអាក់រអួលខ្លះបាទដោយសារបាទគឺការរីករាលដាលនៃជំងឺ Covid-19 ដល់ឡាយលើវិញ្ញាសាដ៏ពេញនិយមបំផុតបាទគឺបាល់ទាត់បាទគឺផ្នែកបរោះវិញបាទឃើញថាបារាំងបាទក្រុមមន្តកបារាំងបាទគឺតាមពីក្រោយហើយយកឈ្នះប្រទេសបាទគឺអាហ្វ្រិកខាងត្បូងនៅក្នុងលទ្ធផលបាទគឺ4-3ក្នុងនោះកីឡាករបាទគឺអតីតអ្នកលេងរបស់ក្រុមអូឡាំពិកម៉ាក់សៃបាទគឺកីឡាករបាទគឺខញ៉ាក់បាទគឺធ្វើបានរហូតដល់ Hattrick បាទគឺ3គ្រាប់ក្នុងមួយប្រកួតតែម្ដងបាទហើយក្នុងនោះបាទគឺយកឈ្នះប្រទេសអាហ្វ្រិកខាងត្បូងបាទគឺ4-3ដល់ឡាយក្រុមជើងឯកចាស់បាទប្រេស៊ីលប្រកួតស្មើនឹងកូតដវ័របាទ0-0ខណៈពេលអតីតមេដាយមាសអូឡាំពិកឆ្នាំ2008បាទគឺអាសង់ទីនបានយកឈ្នះអេស៊ីបដោយប្រផិតប្រផាយបាទគឺ1-0ហើយបាទក្នុងនោះបាទគឺណូវ៉ៃសេឡង់ប្រកួតចាញ់ហងដូរ៉ាស3-2ជប៉ុនយកឈ្នះមិចស៊ីកូ2-1អូស្ត្រាលីបាទគឺចាញ់អេស្ប៉ាញ1-0និងអាល្លឺម៉ង់បាទឈ្នះអារ៉ាប៊ីសាអូឌីតបាទគឺ3-2ដល់ឡាយលទ្ធផលបាទគឺផ្នែកនារីវិញបាទយើងទៅឃើញថាស្រុតអាមេរិកបន្ទាប់ពីចាញ់ថ្ងៃបើកឆាកបាទគឺប្រកួតលើកទី2ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់បាទយកឈ្នះទៅលើប្រទេសណូវ៉ៃសេឡង់បាទគឺនៅកីឡាឋានសៃតាម៉ាស្តេឌីយមក្នុងលទ្ធផល6-1ក្នុងការប្រកួតនោះបាទគឺមានលោកជំទាវបាទគឺស្ត្រីទី1របស់ពិភពលោកបាទគឺចូលទស្សនាផងដែរបាទគឺភរិយារបស់លោកជូបៃដិនបាទគឺលោកជំទាវបាទជាបៃដិនបាទគឺបានចូលទស្សនានៅក្នុងការលើកទឹកចិត្តផងដែរដល់ឡាយលទ្ធផលគូផ្សេងផ្សេងបាទឃើញថាហូឡង់ហើយនឹងប្រេស៊ីលស្មើគ្នា3-3ដល់ឡាយបាទគឺប្រទេសចិនបាទគឺស្មើនឹងហ្សាំប៊ីបាទគឺ4-4ផ្នែកនារីបាទគឺមកពីអាហ្វ្រិកហ្សាំប៊ីនេះខ្លាំងមើលទៅបាទគឺមានការរីកចម្រើនខ្លាំងតែម្ដងបាទនៅក្នុងការប្រកួតនេះដល់ឡាយយើងមើលលទ្ធផលបាទគឺផ្នែកនារីវិញបាទមួយប្រកួតទៀតបាទក្រុមកីឡាករនីចក្រភពអង់គ្លេសលោកបានឈានទៅប្រកួតវាវៈ Knockout Stage បាទហើយបន្ទាប់ពីយកឈ្នះម្ចាស់ផ្ទះជប៉ុនបាទគឺ1-0ដែលសុទ្ធបញ្ចូលទីដោយកីឡាករនីវាយនៅនាទី74បាទហើយក្នុងនោះបាទឃើញថាអង់គ្លេសប្រកួត2ដងបាទគឺមាន6ពិន្ទុកាណាដាមាន4ពិន្ទុបាទគឺឈ្នះ1បាទគឺស្មើ1បាទនៅក្នុងការប្រកួតដល់ឡាយយើងទៅប្រទេសអេស្ប៉ាញវិញបាទគឺអតីតគ្រូធំរបស់ឆែលស៊ីបាទគឺលោកកាឡូអាសេឡូទីបាទគឺប្រឈមមុខបាទគឺនឹងតុលាការតាក់ទងបាទគឺនឹងកិច្ចបាទគឺមិនព្រមបង់ពន្ធបាទនៅក្នុងទំហំទឹកប្រាក់ប្រមាណជា1,120,000 ដុល្លារសហរដ្ឋអាមេរិកសម័យលោកដឹកនាំក្រុមរៀលម៉ាឌ្រីតបាទលើកទី1កាលពីឆ្នាំ2014-2015រតនាស្រុកគេរលួយបានហើយផ្លេចបង់ពន្ធនឹងក៏ត្រូវតែមានទោសដែរលុយនឹងប្រហែលជាគេឲ្យក្រៅក្រៅអីចឹងណាតែរកឃើញហើយដឹងហើយលោកកាឡូសេឡេទីបាទចេញពីអេវ៉ាតុនទៅរួមជាមួយនឹងរៀលម៉ាឌ្រីតជាលើកទី2ហើយលោកបាទគឺធ្លាប់ជាប់ក្រុមជម្រើសជាតិបាទគឺអ៊ីតាលី26ប្រកួតបាទលេងនៅ World Cup ឆ្នាំ90អីចឹងទៅហើយលោកឈ្នះជើងឯក Champion League ជាគ្រូនោះគឺ3ដង2ដងជាមួយនឹង AC Milan 1ដងជាមួយនឹងក្រុម Real Madrid ហើយធ្លាប់ដឹកនាំដូចជា Club Paris Saint-Germain បាយ័នមនីក Chelsea Everton ហើយមិនមែនតែលោក Carlo Ancelotti តែម្នាក់ទេមានតារាច្រើនដែលជាប់ពាក់ព័ន្ធនឹងរឿងហ្នឹងដែរដូចជា Ronaldo Messi បាទ Diego Costa បាទលោក Jose Mourinho ហ្នឹងផ្លេចបង់ពុនបានលុយច្រើនពេកដោយថាគេឲ្យសវត្តក្រៅអីទៅតាមមើលដល់ឡាយបាទលោកអូលេហ្គាណឺសូខ្យាបានពន្យាកិច្ចសន្យាដឹកនាំក្រុមបាទគឺ Manchester United បាទគឺមួយឆ្នាំទៀតហើយទស្សនិកជនដល់បាទគាត់មកដឹកនាំកាលពី2019ឥឡូវនេះពន្យាបាទគឺដឹកនាំដល់ឆ្នាំ2024ហើយមើលទៅគាត់ដូចជាមិនសូវប្រកែកដែរប៉ុន្តែឆ្នាំមុនដូចបានទៅវគ្គប្រិយប្រត UEFA Europa League ប៉ុន្តែចាញ់ Villarreal ហើយបានលេខ2ដែរនៅក្នុង Premier Leagueតាំងពីលោកតាអាឡិចទៅគឺដូរមនុស្សដូចជា4នាក់ហើយបាទតាំងពីលោកដាវីតម៉យវ៉ាហាលចូសេមរីញ៉ូឯមកឥឡូវមកដល់លោកបាទគឺអូឡេហ្គាណេសសូខ្យាហើយលោកធ្លាប់លេង11រដូវកាលដែរភាគច្រើនជាកីឡាករបំរុងឯងចិត្តត្រជាក់ហ៎ហើយគាត់ជួយឲ្យក្រុមបាទគឺមែនយូឈ្នះឆេមពីនលីកកាលពីឆ្នាំ99ម៉ោងបន្ថែម
club Paris Saint-Germain ដែលបានគឺក្លឹបប៉ារីសសាំងហ្សឺម៉ែនដំបងថាវាខ្លីសំណុកដេញឥឡូវថែមមួយឆ្នាំទៀតហើយលោកបាទគឺម៉ារីស៊ីអូប៉ូលីជីណូបាទគឺប៉ូជីទីណូបាទគឺដឹកនាំដល់ឆ្នាំ2026បាទគឺឲ្យថែមទៀតបារោះអសងទីនវ័យ46ឆ្នាំរូបនេះធ្លាប់លេងឲ្យក្លឹបប៉ារីសដែរពីចន្លោះឆ្នាំ2001ដល់2013ធ្វើជាប្រធានក្រុមផងហើយពេលនេះបាទគឺ លោកបាទគឺណាសើបាទគឺផ្ដល់សេចក្តីទុកចិត្តថាលោកអាចមានសមត្ថភាពដឹកនាំក្រុមបានប៉ុន្តែឆ្នាំមុនប៉ារីសបានត្រឹម4ក្រុមចុងក្រោយបាទចាញ់មែនជេស្ទ័រស៊ីធីហើយបានលេខ2នៅក្នុងក្របខ័ណ្ឌលីកអងដល់ឡាយកីឡាករប៉ូឡូញរ៉ូបឺតឡាវ៉ាន់ដូស្គីត្រូវបានបោះឆ្នោតជាកីឡាករលេខល្អប្រចាំបុនដេសលីការឬក៏បាទគឺជឺម៉ានីហ្វូតប៊លឺអបធីយារបាទគឺបន្ទាប់ពីកីឡាករ វ័យ32ឆ្នាំរុកនេះសុទ្ធបានរហូតដល់ទៅ46គ្រាប់មិនធម្មតាទេជួយអបយមនិកបាទគឺឈ្នះជើងឯកបូដេលីកាបន្តទៀតហើយគេសុទ្ធបាន30គ្រាប់បាទគឺកាលពីឆ្នាំ2019 2020ហើយឆ្នាំនេះបាន40គ្រាប់តែម្ដងលេខ2បានទៅលើថូម៉ាស់មុលឺជាកីឡាករបាទគឺលេងនៅក្នុងក្លឹបជាមួយគ្នាដែរហើយហាឡែនលេខ3 ដល់ឡាយកីឡាករកូរ៉េខាងត្បូងបាទស៊ុនបាទគឺជាតារាល្បីបាទគឺពេលនេះស្ពឺបានពន្យាកិច្ចសន្យាឲ្យគាត់លេងដល់2023បាទកីឡាករបាទស៊ុនហុងមីនបាទគឺបានពន្យាកិច្ចសន្យាលេងឲ្យក្រុមមន់ខ្នៃមានធរណាសស្ពឺដល់2023កីឡាករវ័យ26ឆ្នាំរូបនេះសុទ្ធបានបាន107គ្រាប់ក្នុងការបង្ហាញខ្លួន283គួតចាប់តាំងពីផ្លាស់មកពីលេវកូសុនបាទគឺ2015រួចមកហើយលេងឲ្យកូរ៉េបាន91ប្រគួត បាទឈ្នះជើងឯកអាស៊ីเนาะហើយធ្លាប់លេងនៅ World Cup វគ្គប្រកួតបាទគឺចំនួន2ដងបាទហើយគេគឺជាតួអង្គសំខាន់ដែលជួយលីវើពូលទៅផ្ដាច់ព្រាត់2019ប៉ុន្តែជួយឲ្យស្ពឺទៅផ្ដាច់ព្រាត់2019ប៉ុន្តែចាញ់លីវើពូលបាទសម្រាប់កីឡាករនេះដឡៃមេនយូបានចុះកិច្ចសន្យារួចរាល់ត្រឹមថ្ងៃនេះហើយបាទគឺចอร์ដិនសាន់ឆូបាទផ្ទេមកពីដតមុនខ្ញុំថាមកលេងនៅមេនយូប្រហែលអត់ការទៀតទេមើលទៅ ការទេខ្ញុំគិតថាទិញខុសទៀតតម្លៃដល់តែ80 5លានអឺរ៉ូ100លានដុល្លារហើយបាទ6មួយឆ្នាំរុកនេះដឹងលេងកន្លែងណាចាំមើលមកលេងហ្នឹងមើលទៅយុវជនបាទគឺនៅក្នុងមេនយូច្រើនចង់ងាប់ខ្ញុំមើលទៅដូចមិនល្អទេប៉ុន្តែគាត់ធ្លាប់មានស្នាដៃជាមួយនឹងយុវជនអង់គ្លេសណាបាទចាំមើលមើល មួយទៀតបាទគឺក្រុមរៀលម៉ាឌ្រីតបានចេញមកប្រកាសថាកីឡាករខ្សែប្រយុទ្ធសញ្ជាតិដើមអូស្ត្រីជនជាតិបារាំងខារ៉េមបេនស៊ីម៉ាបាទគឺបានរកឃើញថាឆ្លងកូវីដ19បាទខណៈពេលកីឡាកររនេះសុទ្ធបានបួនគ្រាប់បាទគឺឲ្យបារាំងនៅពានរង្វាន់ពិភពអឺរ៉ុបប៉ុន្តែបារាំងចាញ់ស្វីសដោយបាល់ពេនាល់ទីនៅវគ្គ16ក្រុមចុងក្រោយដល់ឡាយសារព័ត៌មានដឺមេររបស់ប្រទេសអង់គ្លេសបានចុះផ្សាយតកតងនឹងក្លឹបមែនជេស្ទ័រស៊ី
sponsor đôi chị Etihad Airways ấy chẳng á, à lấy cái rọ khơi nhảy, ban bầm bao prạ chầm nhanh ra tận á, nơi chụp bắp robot sạp quan phim ở rộp á, cái ban cầm nọt hai ở lấy đi, cái cầm nọt tha ca chầm nái bà cứ từ tịch chiêng chầm đổ, bà chầm nái chán, club này chọn tên và tên nào của bạn tiết á, bữa chị cầm một sợi rộp ơi, mà chạc club này chọn tên tên ấy của bạn ấy đi, và tiếng club quạt một pi prate United Arab Emirates Arab Rumah Setai Prey mà tông oh bọc quạt tông oh quạt prap kê tha mạch nam Manchester City nó chấm đầu bàn phần môi rồi liền phần tai bọc kê sớm kê tới Liverpool Man U Arsenal và Chelsea Manchester United ọt bàn đó phần đăng phong bà cứ kê coi là bay đá đó chân quạt bầm bong chấm đầu và cứ đầm bay quạt tinh cái là co oh rộp bọn liền á tăng pi quạt từ tua sứt pi à tây tại địa rồi mình tây thái lục thạ xin xin vật trà máu cứ quạt tinh chó na tinh pi pon phẩm bảy máu quạt chủng nòi rồi lọp bon liên phao đầm đong ở lâu nay kia rồi khơi thà quạt lục mà hà sứt thấy bà cứ segment sơ bà cứ một pi bật tiệt đạm nắng quạt phơi cả thằng này bầm bao chủng nôl bà thà chọn cho quạt tinh cho tinh quạt thà quạt hồi chủng nôl ban chọn đấy ban quạt tinh tam phất quạt chủng nòi chưa ăn mình tên và nơi không cả hay giờ mưa tới kia rồi khơi nhập pena nơi pe đài bị bắt covid đập vào buồn ở phây thì máu nè cho kê thẹn cho hai Manchester City nơi tầm biên chầm nô phù chẳng trai được trai bẹp đi lời đi chầm mưa giờ rồi chạm bàn to thiệt hà
ប្រទេសស្វីសបាទកម្មវិធីបាទប្រកួតវាយកូនបាល់បាទគឺស្វីសអូផិនបាទព័ត៌មានចុងក្រោយនៅទីលានដីក្រហមបាទកីឡាករណូវេបាទគឺកាសប៉ារ៉ូតបាទយកឈ្នះកីឡាករបារាំងហ៊ូហ្គោកាស្តិននៅក្នុងលទ្ធផលពីសិច្ចជាប់គ្នាប្រមួយទល់នឹង3ប្រមួយទល់នឹង2ដោយគូទាំងពីរនេះប្រើពេលវេលារហូតដល់ទៅ1ម៉ោង 36នាទីទើបនឹងយកឈ្នះបាទរៀងៗខ្លួនតែម្ដងបាទសូមអរគុណបាទ សូមអរគុណបាទពីកម្មវិធីរបស់យើងនៅក្នុងវគ្គនេះសូមអរគុណដល់ទីអូទីកាបាំឈឺចុករយគ្រិចធ្លោះសូមប្រានីអូទីកាបាំនិងអរគុណជាបន្តទៀតទៅដល់ខានាហ្សូនខានាហ្សូនអខុំវល់បញ្ហាស្បែកកម្មវិធីយើងសូមអនុញ្ញាតសម្រាប់មួយផ្លែសិនវគ្គក្រោយលោកអ្នកបានទស្សនាព័ត៌មានសិល្បៈកំសាន្តជាបន្តទៀតចា៎